លោកហ៊ុនម៉ាណែតបានអំពាវនាវឲ្យមន្ត្រីជំនាញចុះត្រួតពិនិត្យសំណង់អគារចាស់ៗបន្ទាប់ពីកម្ពុជាទទួលបាននូវចំហាយគ្រោះរញ្ជួយដីក្នុងកម្រិតទាបពីប្រទេសជិតខាងបន្ទាប់ពីលោកបានសង្កេតឃើញសោកនាដកម្មស្លាប់មនុស្សជាច្រើនអ្នកនៅប្រទេសថៃនិងនៅប្រទេសភូមាដោយសារតែគ្រោះរញ្ជួយដីនេះថ្លែងនៅក្នុងពិធីសម្ពោធស្ពានអាកាសមរតកដីជោកាលពីថ្ងៃទី7ខែមេសាលោកហ៊ុនម៉ាណែតអំពាវនាវឲ្យវិស័យឯកជនចូលរួមជាមួយនឹងរដ្ឋាភិបាលដែលមានក្រសួងនិងមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់អាជ្ញាធរសង្កាត់ខណ្ឌស្រុកខេត្តក្រុងធ្វើការឲ្យបានម៉ឺងម៉ាត់ម៉ត់ចត់ទៅលើគុណភាពនិងស្តង់ដារសំណង់លោកហ៊ុនម៉ាណែតអះអាងថាក្រសួងពាក់ព័ន្ធបន្តត្រួតពិនិត្យសំណង់អគារចាស់ៗឡើងវិញក្រោយកម្ពុជាទទួលនូវចំហាយរញ្ជួយដីកម្រិតទាបពីប្រទេសជិតខាងលោកអះអាងថាក្រុមហ៊ុនធ្វើសំណង់ត្រូវតែគិតដល់អាយុជីវិតរបស់អ្នករស់នៅជាសំខាន់ប្រសិនបើការសាងសង់នោះបង្កជាបញ្ហាដល់អ្នករស់នៅមិនថាប៉ះពាល់ដល់អាយុជីវិតឬយ៉ាងណានោះទេក្រុមហ៊ុនមើលការសំណង់នឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ការអំពាវនាវរបស់លោកហ៊ុនម៉ាណែតនៅពេលនេះគឺបន្ទាប់ពីមានហេតុការណ៍រញ្ជួយដីរលំបាក់អគារកំពុងសាងសង់មួយកន្លែងនៅក្នុងទីក្រុងបាងកកនិងនៅប្រទេសភូមាដែលមានគ្រោះរញ្ជួយដីអគារតូចធំសំណង់បុរាណផ្ទះសម្បែងរបស់ពលរដ្ឋភូមាជាច្រើនបានបាក់រលំខ្ទេចខ្ទីនិងបណ្ដាលឲ្យពលរដ្ឋភូមាជាង 3,000 នាក់ស្លាប់ទៀតផងអង្គការសង្ត្រាល់បានបង្ហោះលើទំព័រ Facebook របស់ខ្លួនថាយ៉ាងហោចណាស់មានសាច់ញាតិពលករខ្មែរចំនួន3នាក់បន្តរងចាំដំណឹងពីក្រុមអ្នករុករកនៅក្បែរទីតាំងអគារដួលរលំទាំងអស់នោះពលករខ្មែរទាំង3នាក់ដែលមិនទាន់រកឃើញនោះគឺលោកស្រីសុកឹមស៊ីនិងប្តីឈ្មោះសានសឿនមានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យខណៈម្នាក់ទៀតឈ្មោះផល្លារតនាមានស្រុកកំណើតនៅខេត្តបាត់ដំបងកាលពីថ្ងៃទី28ខែមីនាគ្រោះរញ្ជួយដីកម្រិតធ្ងន់រហូតដល់ទៅ7កណ្ដកសញ្ញា7 Richter បានវាយប្រហារចំតំបន់ភាគកណ្ដាលនៃប្រទេសភូមាខណៈកម្លាំងញ័ររញ្ជួយដ៏ខ្លាំងក្លាបានជះឥទ្ធិពលដល់ប្រទេសថៃវៀតណាមនិងប្រទេសកម្ពុជាទីភ្នាក់ងារ Steve Stone ភូមិសាស្ត្រសហរដ្ឋអាមេរិកនិងមជ្ឈមណ្ឌលភូមិសាស្ត្ររបស់ប្រទេសអាល្លឺម៉ង់និយាយថាការរញ្ជួយដីមានជម្រៅ10គីឡូម៉ែត្រជាមួយនឹងចំណុចកណ្ដាលនៅក្នុងប្រទេសភូមាប្រទេសកម្ពុជាកាលពីថ្ងៃទី28ខែមីនាក៏មានសេចក្តីរាយការណ៍ថាអគារមួយចំនួនក៏ទទួលរងនូវឥទ្ធិពលពីការរញ្ជួយនេះផងដែរដោយមានមនុស្សផ្អើលឈូឆររត់ចេញពីអគារធ្វើការមួយចំនួនបន្ទាប់ពីពួកគេមានអាការៈវិលមុខនិងធីងធងនៅពេលដែលពួកគេស្ថិតនៅក្នុងអគារទាំងអស់នោះចំណែកនៅក្នុងខេត្តព្រះសីហនុក៏មានសេចក្តីរាយការណ៍អំពីឥទ្ធិពលបន្តិចបន្តួចកើតចេញពីការរញ្ជួយដីនេះដែរដើម្បីបរិច្ចាគថវិកាសូមលោកអ្នកនាងចូលទៅកាន់ទំព័រ Facebook ឬបណ្ដាញសង្គមផ្លូវការរបស់សារព័ត៌មាន The Cambodia Daily រួចស្វែងរកលើតំណភ្ជាប់ឬ link រៃអង្គាសរបស់សារព័ត៌មាន The Cambodia Daily លើ GoFundMe បន្ទាប់មកសូមលោកអ្នកនាងចុចនៅលើប៊ូតុង Donate Now ហើយជ្រើសរើសចំនួនទឹកប្រាក់ដែលលោកអ្នកចង់បរិច្ចាគឬវាយបញ្ចូលដោយផ្ទាល់នៅចំនួនទឹកប្រាក់ទាំងអស់នោះបន្ទាប់ពីវាយបញ្ចូលទឹកប្រាក់រួចទាញចុះមកខាងក្រោមនៅត្រង់ចំណុច Payment Methodសូមលោកអ្នកនាងចុចយកពាក្យ Credit ឬ Debit រួចបំពេញ Email ឈ្មោះលេខកាតលេខសម្ងាត់3ខ្ទង់ព្រមទាំងឈ្មោះរបស់លោកអ្នកដែលមាននៅលើកាតបន្ទាប់មកទៀតត្រូវជ្រើសរើសយកប្រទេសដែលលោកអ្នកកំពុងរស់នៅប្រសិនបើលោកអ្នករស់នៅក្នុងប្រទេសកម្ពុជានៅត្រង់ចំណុច Postal Code សូមបំពេញលេខ12000បន្ទាប់ពីបញ្ចូលចំនួនទឹកប្រាក់និងព័ត៌មានរួចសូមលោកអ្នកនាងចុចនៅលើប៊ូតុង Donate Now ជាការស្រេចសូមអរគុណ